ยังประวังไม่หรอกเอ้ยซ้ำไม่ซ้ำเดียดเนี่ยประวังใส่เคยแต่รำซ้อนนั่งกวาดเครียงตาเครียงนะเมียนเคยแต่รำแจ๋งอ๋อไหนไอ้อัดดังจะมากวาดเครียงโกกเอามามัดจ้ะมาเราเครียงโกกโดยยมเหรอโหลุกเปรี้ยโดยโกร้องเซรเล่เซรเล่เปเล่เปเล่งอปอายะตรุงกะลบละเซละเซเซตีเฮ้ยภาษาใส่เก้ภาษาฝรั่งปูงอปฝรั่งสโบเซเปล่ะลบโอ้ยลูกอ้ายไปกับจนរបស់ខ្ញុំពិតជារំភើបណាស់សំបីតែបတ်ចម្រៀងហ្នឹងក៏សបោសេហើយស្រានឹងសេទៀតនេះក៏សបោម្លេះអុយក៏ប៉ាកែម្លេះខ្ញុំមើលបាញ់អមាញ់ខ្ញុំថាគាត់ប៉ាកែប៉ាកែមែនប៉ាកែប៉ុណ្ណឹងក៏មិនទាន់ដឹងថាឈ្នះដែរឥឡូវខ្ញុំទៅសួរគណៈកម្មការដើម្បីឲ្យដឹងបន្តសួរសួរសួរម៉ែហ្នឹងសួរម៉ែម៉ែខ្ញុំសួរម៉ែចាស់ចាម៉ែបាក់ជនយើងដើរមកចិត្តឲ្យម៉ែឃើញរូបរាងណាអើយម៉ែអ្ហ៎ម៉ែបាទម៉ែខ្ញុំអីឯងម៉ែចាំប្រាប់កូនប្រាប់ខ្ញុំនេះទី1ហ៎ម៉ែម៉ែទី1ទី2នេះទី2អង្កើតទេចាណាម៉ែឆ្លើយតាតាមកូនណាម៉ែកំភៃណាអូអញ្ចឹងម៉ែឆ្លើយជំនួសឲ្យម៉ែគាត់ភ័យណាម៉ែអោខៀវណាម៉ែអោខៀវកបបលុយស្អាតណាអីឃើញកបបលុយស្អាតម៉ែម៉ែឈ្មោះអីម៉ែអូសួរឈ្មោះម៉ែបាទម៉ែឈ្មោះខួយហ្មងមែនទេស្អីម៉ែម៉ែឈ្មោះអីទៅសួរគាត់ឡើងចិត្តម៉ែម៉ែចេះកំប្លែងទៀតម៉ែអាម៉ែឈ្មោះអីម៉ែម៉ែឥឡូវចេះសួរឲ្យដឹងបណ្ដោយណាបាទម៉ែម៉ែអញពេញចិត្តទី2មែនទេម៉ែពេញឃើញអីទី2ល្អមែនទេម៉ែណូល្អចាឃើញអត់ទី1มันកើតមែនទេម៉ែណូលោកហើយលោកហើយលោកអត់លេណូទៀតកុំទៅជឿយាយអៅខៀវហ្នឹងកុំទៅជឿមិនខ្លោកយាយហ្នឹងពុកកលួយអរគុណណាស់ម៉ែណាចូលដៃចូលជើងតែគ្នាគាត់ជាមួយខ្ញុំសួរចាយខ្ញុំនេះវិញចាយចាយឯងឃើញមិនថាអញ្ចឹងចាយណាឃើញល្អថាល្អគឺអាក្រក់ថាអាក្រក់កុំឲ្យពុកកលួយដូចយាយអៅខៀវហ្នឹងចាំមើលគាត់ឆ្លើយមិនចាយឯងនៅនឹងសិនហើយខ្ញុំសង្ស័យគាត់ពេញចិត្តទី2តើពេញចិត្តអីពេញទៅជាមើលមើលបោះទី2ល្អទាំងអស់នឹងគ្មានទាស់ត្រង់ណាតាំងពីមុខតាំងដាក់ឲ្យមកចេះកោមបឹបហ្មងអូអាគាត់នេះលេងខូចតើណែពីងបៃជូអត់ទេស្ដានចិត្តខ្ញុំទេម៉ាស្ដានចិត្តប្អូនជួនចែចែខ្ញុំនឹងអត្តពៈនេះមិនច្រៀងអ្នកណាព្រោះជាងចែអ្នកសួរនឹងព្រោះណែចែគាត់ពជាគាត់ស្ដាប់ល្អណែជាប់បាត់មិនដូចម៉ែអៅឃ្យូនេះទេឲ្យតាពាំងបាយជូរចកោមគេព្រោះបាត់ហ្នឹងចង់2គីឡូហើយអូយមិនកើតទេលោកអើយអូយចាំមើលខ្ញុំសួរបជាសិនសួរទៅសួរទៅមកពីបងឯងមិនចេះសួរចេះល្មិចពាំងបាយជូរឡើង2គីឡូហើយហ្នឹងគុំអើលើជំរាបសួរទៅសួរយ៉ាងណាគុំឈះដែរបងស្រីយ៉ាទី2ល្អណាស់មែនទេបងប៉ុន្តែចង់បានតែមួយគាត់ដើម្បីឡើងទៅវាប្រែប្រាត់ទៅចាទី1សុំឲ្យបងកនិចយកតែមួយអីកនិចទៀតយកទី2មែនទេបងណោះកុំស្គឹមមកយកទី2សង្ហាជាងអាយ៉ាមុំម៉ាត់ហ្នឹងឯងគឺថាត្រូវចាទៅទៅតុងអែលតុងអែលគេទៅគេឆ្លើយទី2ទៅមកទី2កទីទៅមិនបាច់ទៅអូមិនបាច់យកវិញសន្មតថាចប់ដោយបរិបូរយើងខ្ញុំសូមថ្លែងអរគុណយ៉ាងក្រៃលែងដល់អស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ដែលបានចំណាយពេលដ៏មានតម្លៃតាមដានរឿងនេះតាំងពីដើមរហូតដល់ចប់សូមជូនពរសុខភាពល្អប្រាជ្ញាឈ្លាសវៃនិងសេចក្តីសុខសាន្តចូលមានដល់អស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្រប់ពេលវេលាសូមអរគុណ So I'm gonna need to see you to find me down